របៀបធ្វើវីដេអូ AI បងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនសូមមើលនៅវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញ សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានចំណេះដឹងថ្មីមួយចង់ចែករំលែកដល់បងប្អូន ខ្ញុំសង្ឃឹមថាវានឹងមានប្រយោជន៍ដល់បងប្អូនទាំងអស់គ្នា OK អញ្ចឹងយើងអាចធ្វើលក្ខណៈរូបចូលរូបភាពទៅបង្កើតជាលក្ខណៈវីដេអូឲ្យចេះនិយាយចេះសើចចេះអីបានអញ្ចឹងណាបងប្អូនណាបាទអញ្ចឹងបងប្អូនយើងយើងត្រូវប្រើកម្មវិធីពីរទី1គឺយើងប្រើទៅលើនេះបាទ Chat GPT បងប្អូនណាយើងប្រើ Chat GPT សម្រាប់បងប្អូនយើងយើងមានហើយអញ្ចឹងបងប្អូនយើងអត់មានគឺយើងដំឡើងនៅក្នុងកម្មវិធី Play Store យើងមកបាទអញ្ចឹងអ្នកទាំងអស់គ្នាយើងចូលមក Play Store ចូលមក Play Store បងប្អូនយើងចុច search ចុច search ដាក់ថា Chat GPT បាទ C H A T G P T នេះឃើញទេបាទអញ្ចឹងបងប្អូនយើងចុចចូលមកឲ្យដំឡើងមកណាបាទនៅពេលណាដែលបងប្អូនយើងចុចដំឡើងហើយយើងចូលទៅភ្ជាប់ជាមួយនឹង email របស់យើងបងប្អូនណាបាទយើងភ្ជាប់ជាមួយនឹង email របស់យើងពេលយើងភ្ជាប់ហើយយើងធ្វើចូលធ្វើប៉ុន្តែខ្ញុំប្រាប់បន្តិចបងប្អូនយើងត្រូវប្រើនៅកម្មវិធីនេះមួយទៀតបាទយើងត្រូវមានចូលមក Chrome សិនបងប្អូនណា website ណាបាទបងប្អូនយើងយើងវាយ website នេះវិញបាទចុច search Flow បងប្អូនណាកម្មវិធីហ្នឹងបាទឥឡូវគេប្រើប្រាស់ច្រើនមែនតើបាទអាហ្នឹងបងប្អូនវាយទៅ Flow ចឹងមកអាហ្នឹងខ្ញុំប្រាប់ត្រុសត្រុសប៉ុណ្ណឹងណាបាទហ្នឹងហើយបងប្អូនវាយបែបហ្នឹងអញ្ចឹងបងប្អូនទាំងអស់គ្នាអឺមុននឹងចូលទៅធ្វើសូមបងប្អូនយើងយើងត្រូវដឹងពី prompt សិនបាទថាតើយើងចង់បង្កើតវីដេអូអ្វីខ្លះអញ្ចឹងបងប្អូនមកមើលនេះសិនណាបាទមកមើល prompt សិននេះជាលក្ខណៈ prompt ដែលខ្ញុំដាក់ឲ្យបងប្អូនយើងយកទៅប្រើប្រាស់បានបងប្អូនយើងនេះឃើញទេបាទអញ្ចឹងអ្នកទាំងអស់គ្នា prompt នេះគឺបងប្អូនមើលទៅកែលម្អចង់អីដូចថាប្រាសាទអង្គរវត្តបាទបងប្អូនយើងចង់បានបរិយាកាសប្រាសាទអង្គរវត្តចង់បានតួអង្គក្មេងឬមួយក៏ចាស់អីចឹងណាបាទហ្នឹងហើយហើយយើងមកមើលកន្លែងនេះទៀតបាទអាកន្លែងនេះឃើញអត់អញ្ចឹងអ្នកទាំងអស់គ្នាគឺយើងមើលទៅយើងដឹងហើយនេះបាទអញ្ចឹងបងប្អូនយើងចង់កែអីបន្តិចបន្តិចក៏កែទៅប៉ុន្តែខ្ញុំ recommend ឲ្យបងប្អូនយើងពេលខ្ញុំឲ្យទៅមិនចាំតន់កែអីទេបងប្អូនណាគឺយើងធ្វើអញ្ចឹងឲ្យត្រូវសិនទៅចាំយើងកែកុនអីតាមក្រោយទៀតបងប្អូនយើងបំបែកបាទអីតាមក្រោយទៀតអញ្ចឹងណាប៉ុន្តែយើងដាក់ទាំងមូលទាំងទៅណាតាតោះចៅចៅរៀនបង្កើតវីដេអូ AI ជាមួយតាអីចឹងទៅណាបាទយើងដាក់ចឹងទាំងអស់សិនទៅបងប្អូនណាពេលយើងធ្វើដល់ពេលយើងធ្វើបានល្អហើយនិយាយខ្មៅច្បាស់ហើយអ្នកទាំងអស់គ្នាចាំកែកុនអីតាមក្រោយអញ្ចឹងយើង copy នេះចុចពាក្យ copy ហ្នឹងហើយដល់ពេលយើង copy ហើយអ្នកទាំងអស់គ្នាយើងចូលទៅក្នុង Chat GPT មកបងប្អូនណាចូលមកបងប្អូនកន្លែងនេះយើង paste អក្សរដែលយើង copy ចូលទៅបាទចុចលើ paste មកហើយបន្ទាប់មកចុចព្រួញពេលណាដែលយើងចុចព្រួញគេនឹងរៀបចំឲ្យយើងហើយបាទគេរៀបចំ prompt ហ្នឹងឲ្យយើងហើយបងប្អូនណាបាទហ្នឹងហើយឃើញទេហ្នឹងហើយអញ្ចឹងបងប្អូនទាំងអស់គ្នានៅពេលណាដែលយើងបានដាក់ហើយយើងចង់យកបង្កើតលក្ខណៈរូបភាពបងប្អូនយកនេះណាបាទអញ្ចឹងបងប្អូន copy ពីត្រឹមនេះមកនេះបាទបងប្អូននេះឃើញអត់កន្លែងហ្នឹងត្រឹមហ្នឹងណាបាទយើងយកម្រាមដៃយើងសង្កត់បោបាទសង្កត់ឲ្យវាចាប់បែបហ្នឹងហើយយើងទាញមកបាទទាញមកដាក់ត្រឹមហ្នឹងមកហើយវាចេញពាក្យថា copy ហើយចុចពាក្យថា copy មកហ្នឹងហើយអាហ្នឹងយើងធ្វើជាលក្ខណៈរូបភាពបន្ទាប់មកយើងចូលទៅក្នុងកម្មវិធី Flow បងប្អូនណាអ្នកទាំងអស់គ្នាចូលមកកម្មវិធី Flow មកចូលមក Chrome សិនណាបាទហើយបន្ទាប់មកយើងចុច search ណាបាទបងប្អូនចុច search បងប្អូនវាយថា Flow វាយដូចខ្ញុំអញ្ចឹងមកបន្ទាប់មកចុចលើ Flow ហ្នឹងមកបាទនៅពេលណាដែលយើងចុចលើ Flow បងប្អូនឃើញ Flow បែបហ្នឹងអត់ចុចលើ Flow ហ្នឹងមកបាទຕົកលើហ្នឹងមកយើងចូលទៅក្នុង website ហ្នឹងដូចគ្នាបាទចូលទៅក្នុង website បងប្អូនចុច create with Flow បាទចុចលើហ្នឹងមកបាទអាហ្នឹងយើងត្រូវភ្ជាប់ជាមួយនឹង email របស់យើងផងដែរបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយអញ្ចឹងបងប្អូនចេញមកអញ្ចឹងបងប្អូនយើងវានឹង load email ឲ្យយើងហើយបាទវា load email ឲ្យយើងភ្ជាប់អញ្ចឹងបងប្អូនជ្រើសរើសយកនៅ email ណាមួយដែលយើងចង់ភ្ជាប់ជាមួយនឹងកម្មវិធី Flow ហ្នឹងណាបាទទៅយើងអាចប្រើប្រាស់បានអញ្ចឹងខ្ញុំរើស email មួយសិនយក email មួយនេះបាទអញ្ចឹងយើងរងចាំបន្តិចទៅវានឹងភ្ជាប់ឲ្យយើងហើយបាទ OK យើងបានភ្ជាប់ email រួចហើយបងប្អូនទាំងអស់គ្នាបន្ទាប់មកចេញអញ្ចឹងបងប្អូនយកខាងលើណាបាទនេះ tick យកខាងលើមួយបាទកន្លែងខ្ញុំបាញ់ព្រួយហ្នឹងបន្ទាប់មកបងប្អូនយកកន្លែង next បាទចុច next តមកបងប្អូនយើង continue អត់តន់ចេញទេបងប្អូនត្រូវ scroll អក្សរហ្នឹងទៅលើឲ្យអស់ឲ្យផុតទៅ បាទទៅវាចេញ continue ឲ្យយើងអញ្ចឹងយើងអូសទៅលើទៅបាទពេលណាដែលអូសហើយវាចេញ continue មកឲ្យបងប្អូនឃើញអត់បាទអញ្ចឹងបងប្អូនយើងបើយើងអត់អូសទេគឺ continue វាអត់ចេញមកទេអញ្ចឹងយើងចុចលើ continue បាទចុចលើ continue ហើយអ្នកទាំងអស់គ្នាយកកន្លែង new project បាទដើម្បីចូលទៅធ្វើបាទយើងយក new project មួយមកបាទយើងរងចាំបន្តិច OK យើងចូលមកដល់កន្លែងនេះហើយអញ្ចឹងបងប្អូនយើងយើងចូលមកយើងត្រូវសេរីសិនណាបាទតុកកន្លែងនេះកន្លែងហ្នឹងបងប្អូនតុកឲ្យចំកន្លែងហ្នឹងមកដើម្បីធ្វើរូបភាពណាបាទយើងត្រូវសេរីអាហ្នឹងសិនមើលអាហ្នឹងជាមុនសិនណាមុនធ្វើអីមួយបាទហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាយើងតុកលើហ្នឹងមកបាទនេះកន្លែងវីដេអូហ្នឹងបាទបន្ទាប់មកយើងចង់ឲ្យបង្កើតរូបភាពយើងចុចកន្លែងនេះ image មកបាទហ្នឹងយើងយក image ហ្នឹងមកហើយយើងចង់បង្កើតរូបភាពចំនួនប្រមាណស្លឹកបងប្អូនយើងដាក់មួយស្លឹកយើងយក1គុណ1មកដាក់2យក2គុណ2មកណាបាទហ្នឹងអាហ្នឹង2ស្លឹកបើយើងយកតែមួយយើងយកគុណ1មកបាទអាហ្នឹងយើងធ្វើមួយស្លឹក OK អញ្ចឹងតើបើសិនយើងយក2ហើយយើងត្រូវយកប្រឈរណាបាទ9.16បាទហើយយើងចុចមើលកន្លែង image នេះយើងត្រូវយកកន្លែង banana អ្នក2អ្នកបងប្អូនណាអ្នកយកអាហ្នឹងណាហ្នឹងហើយຕົកយកអាហ្នឹងមកឃើញទេយើងត្រូវរៀបចំអញ្ចឹងណាបាទហើយយើងមើលទៅអានេះជាគេអត់កាត់ credit របស់យើងទេយើងសូនទេបងប្អូនណាហ្នឹងហើយយើងធ្វើរូបភាពបើវីដេអូបានគេកាត់ credit របស់យើង20 OK អញ្ចឹងយើងបញ្ជាក់មើលឲ្យមើលទៀតកុំឲ្យខុសបន្ទាប់មកបងប្អូនចុចចំកន្លែងនេះកន្លែងនេះអក្សរកុំចុចកន្លែងបូកចុចអក្សរហ្នឹងហើយអក្សរដែលក្រោមខ្ញុំបាញ់ព្រួយមិញហ្នឹងហើយបន្ទាប់មកយើង paste prompt ចូលមកបាទខ្ញុំរៀបដៃសង្កត់ឲ្យយកពាក្យបិទភ្ជាប់មក OK យើង paste ឲ្យយើងចុចព្រួយទៅបាទដើម្បីយកបង្កើតរូបភាពបងប្អូនណាហ្នឹងហើយអញ្ចឹងតិចទៀតយើងរងចាំឲ្យគ្រប់100%គឺមាននេះមកឲ្យបងប្អូនមានរូបភាពមកឃើញទេបាទអញ្ចឹងមិញយើងយកពីស្លឹកអញ្ចឹងយើងត្រូវនេះរងចាំមួយស្លឹកទៀតប៉ុន្តែកុំឲ្យខាតពេលខ្ញុំចង់ធ្វើមួយស្លឹកឲ្យបងប្អូនយើងសិនបាទຕົកលើរូបភាពហ្នឹងមកបងប្អូនຕົកមកហើយយកកន្លែង download អាហ្នឹងយើង save បាទយើង save រូបនឹងទុកបងប្អូនទុកមើលថ្ងៃក្រោយបាទបន្ទាប់មកយើងថាខ្ជិលចាំយើងធ្វើរូបភាពនឹងហាហើយមួយសិនបងប្អូនណាធ្វើទៅជាលក្ខណៈវីដេអូយើងចុចកន្លែងសញ្ញាបូកមកបាទឲ្យវាចេញបែបនេះនៅពេលណាដែលចេញបែបហ្នឹងយើងធ្វើស្រួលយើង paste យើង paste អា prompt ចូលមកបងប្អូនណាបាទ prompt ដែលយើង copy មិញហ្នឹងបាទពី chat GPT មិញហ្នឹងយើងយកមក paste ចូលមកបាទនេះហ្នឹងហ្នឹង prompt ហ្នឹងបងប្អូនយើង copy មកបាទ copy អានេះនេះគេដាក់ថាសម្រាប់ចម្លងរូបភាពនឹងទៅជាលក្ខណៈវីដេអូបងប្អូននេះយើង copy អាហ្នឹងមកយើងចូលក្នុង chat GPT ហើយ copy បែបហ្នឹងមកណាបាទនេះឲ្យមកដល់ត្រឹមនេះបងប្អូនចំណាំណាមកដល់កន្លែងអក្សរខ្មែរនេះតែប៉ុណ្្នឹងមកត្រឹមហ្នឹងមកណាបាទកុំឲ្យលើសហ្នឹងហ្នឹងហើយតែលើសទៀតគឺវានិយាយអត់ច្បាស់ទេបងប្អូនណាបាទហ្នឹងហើយអញ្ចឹងបងប្អូនយើងមើលមើលមែនតើដល់ធ្វើខុសនិយាយអត់ច្បាស់ហើយចុចពាក្យថា copy មកយើងយកត្រឹមហ្នឹងបន្ទាប់មកយើងចូលទៅ flow វិញបាទចូលទៅ flow អ្នកទាំងអស់គ្នាគឺយើង paste ចូលមកបាទយកពាក្យថាបិទភ្ជាប់ paste ចូលមកបាទនេះឃើញទេបាទបន្ទាប់មកយើងត្រូវសេរីអានេះឲ្យទៅជាលក្ខណៈវីដេអូវិញបងប្អូនណាបាទបន្ទាប់មកយើងយកវីដេអូទី1បាទបន្ទាប់មកយកកន្លែង ingredient បាទដើម្បីធ្វើឲ្យសម្លេងរបស់យើងនឹងច្បាស់និយាយទៅច្បាស់បងប្អូនណាហ្នឹងហើយឃើញអត់បាទបន្ទាប់មកយើងបានជ្រើសរើសអស់ហើយយើងយកកន្លែងគុណ1បាទធ្វើតែមួយបានហើយវាស៊ីតែ20 credit ទេបងប្អូនណាហ្នឹងហើយបាទបន្ទាប់មកយើងឃើញថា OK ហើយណាបាទយើងមើលបញ្ជាក់ឲ្យបញ្ជាក់ទៀតថា OK ហើយកុំឲ្យខាត credit របស់យើងតែខុសខាត credit បាទបន្ទាប់មកយើងយកនេះបាទហើយយើងអស់ហើយយើងចុចព្រួយមកបងប្អូនបាទចុចព្រួយអញ្ចឹងយើងរងចាំឲ្យដើរពេញ100%ទៅយើងចាំមើល play ស្ដាប់មើលតើវាច្បាស់ដោយកម្រិតណាអញ្ចឹងទៅណាហ្នឹងហើយយើងចុច play ស្ដាប់មើលបងប្អូនទាំងអស់គ្នាហ្នឹងហើយបាទຕົកលើវីដេអូហ្នឹងមកបាទបន្តមកຕົកលើវីដេអូហ្នឹងម្ដងទៀតបាទ តោះចៅចៅរៀនបង្កើតវីដេអូ AI ជាមួយតា បាទអញ្ចឹងយើងធ្វើបាននិយាយច្បាស់ហើយបងប្អូនទាំងអស់គ្នាយើងចង់ save វីដេអូហ្នឹងទុកយើងយកម្រាមដៃយើងយើងចុចគ្រីសសិនមកចុចគ្រីសហើយបងប្អូនយើងយកម្រាមដៃយើងសង្កត់លើវីដេអូហ្នឹងឲ្យជាប់មកបាទសង្កត់ឲ្យជាប់មកចេញអញ្ចឹងបងប្អូនយកពាក្យថា download ហ្នឹងហើយអញ្ចឹងយើង save វីដេអូហ្នឹងទុកឲ្យបងប្អូនទាំងអស់គ្នាណាបាទនេះយើងបើកស្ដាប់មកឃើញទេបាទអញ្ចឹងវីដេអូហ្នឹងបងប្អូនយើងរៀនធ្វើទៅបានបានសូម comment នៅពីក្រោមវីដេអូរបស់ខ្ញុំទៅណាបាទ នឹងហើយខ្ញុំនឹងធ្វើការបញ្ជាក់បង្ហាញដល់បងប្អូនយើងម្ដងទៀតបើសិនណាបងប្អូនណាដែលធ្វើទៅហើយអត់និយាយអត់ច្បាស់ណាបាទ។